ហ្នឹងហើយប៉ិនអញ្ចឹងឯងអញ្ចឹងឯងហើយប៉ិនដល់និយាយត្រង់ត្រង់ដោយអាត្មាត្រូវបានញាតិញោមនឹងភ័យច្រើនក៏ថាអាត្មានឹងវាឆ្មើងឆ្មើងមិនទីមួយអត់ចេះសុំមកជីវិតអាត្មាបួសនឹងតិចថាញាតិញោមទៅអង្គុយអាត្មាទៅអូនរឿងអីទៅក៏សบายចិត្តទៀតមានរហូតដល់លោកជំទាវខ្លះក៏ទៅជួបអាត្មានិយាយសាមញ្ញធម្មតាទៅក្រោយក៏លូនឹងលោកនេះឯងទៅប្រហែលដងអត់ដែលលឺសុំអីសោះសុំនៅក្នុងវិន័យក៏ព្រះអង្គហាមស្រេចដែរទាល់តែគេបវារណាខ្លួនឧទាហរណ៍ថាឲ្យសម្គាល់គេថាដូចជាញាតិបើលោកម្ចាស់ខ្វះខាតអីឲ្យប្រាប់គេអាហ្នឹងបានអាចប្រាប់បានបើសត្វធម្មតាចឹងបើឲ្យញាតិញោមធម្មតាចឹងអាសុំអីមិនបានទេសុំមកបានរបស់នឹងមកទោះបីញោមឲ្យក៏ដោយមិនមែនលួចទេណាញោមឲ្យមករបស់នឹងជានិស្សកីមានន័យថារបស់នឹងវាត្រូវទោសតាំងពីហូបរហូតដល់ជុះអាចចោលអញ្ចឹងប៉ុន្តែគេអត់ដែរហ៊ានបយលបលសាក់រឿងហ្នឹងឯងខ្លាចបាក់សុំហើយមែនហើយអ្នកខ្លះគាត់បន្ទោសថឹងមកពីលោកឯងគេស្គាល់ច្រើនគេចេះតែឲ្យថាអញ្ចឹងអាត្មាតាំងពីអាត្មានៅកូនណែនមែនតែតាំងពីអាត្មាយល់រឿងហ្នឹងមែនហើយអាត្មានៅតែយល់ថាការពិតមិនចេះស្លាប់ទេព្រះអង្គថាសច្ចំវេអមតាវាចាពាក្យពិតនោះជាពាក្យមិនស្លាប់ហើយមនុស្សដែលយើងបានគឺជាមនុស្សពិតប្រាកដទៀតណែមិនដេញចាប់សមោលខំតែបយល់ថ្ងៃណាគេយល់គេគង់តែដឹងឯងឯធ្លាប់តាំងចិត្តតាំងពីអាកើតវត្តដំបូងនឹងអាត្មាតាំងចិត្តមិនឯងតាំងចិត្តថាបយល់តែញាតិញោមហ្នឹងបើនិយាយពីគេជ្រះថ្លាធ្វើតែកត់ស្លឹកមួយឲ្យនៅគាត់អាត្មាសប្បាយចិត្តដែរកើតពីការយល់របស់គេមានតែតម្លៃអញហ្នឹងវាបានស្មើនឹងគាត់ថ្លឹកហ្នឹងតែបើអាត្មាតរៃលុយខ្លួនឯងមកធ្វើកត់ថ្មនៅអាត្មាអត់មានតម្លៃអីទេអត់មានទេអញ្ចឹងបានតាំងពីធ្វើអាត្មាកត់ដំបងធ្វើវិសង្កសីនៅកដាលវាក្ដៅមិនក្ដៅអាត្មាលូនទៅដេកក្រោមអាកត់ហ្នឹងមួយឆ្កែនោះបានសប្បាយចិត្តហើយបរៀនតែអាសាលាសង្កសីក្ដៅចុងងាប់ហ្នឹងប៉ិនមិនត្អូញបរៀនឡើងជិត10ឆ្នាំជាងសាលាកប្រុកមួយហ្នឹងបើផ្សាយសំឡេងធោះបើស្ដាប់ទៅដូចអស្ចារ្យណាស់ហ្នឹងប៉ិនតែសាលាបាំងស្លឹកផងបាំងអីផងមួយញាតិញោមហ្នឹងឥឡូវទុំបានសាលាថ្មគេធ្វើហ្នឹងបើការថ្មបរៀនជាង10ឆ្នាំហ្នឹងតែសាលាកប្រុកមួយញាតិញោមប៉ិនថ្មប្រាប់ចឹងថាពុកក៏ដោយស្លឹកក៏ដោយឲ្យតែអង្គុយស្រួលស្រួលពីក្នុងចិត្តរបស់យើងណាតែចិត្តស្រួលអង្គុយស្រួលហើយតែចិត្តអត់ស្រួលសាលាស្មោក៏ឆ្លោះគ្នាដែរឃើញតាមវត្តឆ្លោះគ្នាមិនមែនអន់ទេណាពហិយ២៣ជាន់សាលាថ្មប៉ុណ្ណាណៃប៉ិនសួរថាមនុស្សអង្គុយប្រជុំគ្នាស្រួលទេអត់ទេមនុស្សកសាងតែសនាសនៈតែអត់កសាងចិត្តមនុស្សណាហើយស្មានមកនៅវត្តបរទេសអត់ឆ្លោះគ្នាឆ្លោះជាងស្រុកខ្មែរទៀតលុយច្រើនហ្នឹងចឹងឯងចឹងបានអាត្មាក៏សរសើរទឹកចិត្តគណៈកម្មការអាចារ្យញាតិញោមអីនៅវត្តអាត្មាដែរ6 7 10ឆ្នាំយើងអត់ដែរមានបញ្ហាអីរឿងចឹងមកពីអីមកពីយើងមកសរលះបងទាំងអស់គ្នាអ្នកខ្លះក៏អត់មានអីទេប៉ុន្តែទឹកចិត្តគាត់ណាយើងមិនអាចកាត់ថ្លៃបានទេស្រឡាញ់ការងារអីមិនទល់ឲ្យលុយបានគាត់មកអត់ថ្មមិនដែលនិយាយរួមទៅញាតិញោមធ្វើការមួយថ្មមិនដែលបើអីថ្មមិនដែលទាំងញោមទៅនេះឲ្យប៉ុណ្ណេះ no អត់ថ្ម
មូលហេតុដែលអាត្មាប្រើមនុស្សមិនប្រើលុយដោយសារអីអាត្មាគិតថាបើអាត្មានឹងប្រើមនុស្សប្រើលុយចុះអស់ពីអាត្មាទៅសក្កិឡើងក្រោយគ្នាអត់មានលុយឲ្យមិនគន់ណាចឹងឯងប៉ិនគាត់ថាបើគាត់មានធុរៈដល់ពេលមានធុរៈអាហ្នឹងយើងត្រូវជួយប៉ិនតែពេលប្រើមនុស្សឲ្យលុយអាត្មាអត់ចេះអត់ចេះមកអត់ចេះខ្លាចមនុស្សនឹងអត់ចេះស្រឡាញ់ការងារវាឃើញទឹកលុយមិនមកណាហ្នឹងហើយហើយនិយាយរួមទៅពួកគាត់លះបង់ច្រើនណាមកធ្វើវត្តហ្នឹងបើមែនតើទៅបើអាត្មាអីដើរទៅនេះទៅនោះគេចេះមានបច្ចេកទេសបច្ច័យ4ខ្លះពួកគាត់អត់ទេប៉ុន្តែច្បាស់លាស់ច្បាស់លាស់ការងារគឺការងារគឺការងារហើយអ្នកខ្លាំងជាសួរអាត្មាថាដឹកនាំមនុស្សហ្មិចបានវាស្រួលថាមនុស្សវាមិនចេះស្រួលទេមានលោកខ្លាំងជាសួរអាត្មាចឹងឯងសួរថាអាត្មាហ្មិចក៏ដឹកនាំមនុស្សហើយមិនដែលឆ្លោះគ្នាហើយមេគុណអីអីនោះហ្នឹងក៏លោកលើកដែរថាវត្តនៅពោធិសាត់ហ្នឹងមានវត្តកន្លែងអាត្មាហ្នឹងមួយមិនដែលបានទៅប្តឹងអីឲ្យគេពិបាកចិត្តហើយក៏គេមិនពិបាកចុះមកដោះស្រាយអាត្មាថាបើអាត្មានិយាយថាយើងមិនដែលឆ្លោះគ្នាទេយើងមិនដែលមានរឿងគឺអាត្មានិយាយកុហកមនុស្សគណៈចិត្តខ្លួនឯងល្អបាត់ហើយមែនទេគណៈចិត្តខ្លួនឯងល្អបាត់ហើយចិត្តតែពីរអ្នកឡើងទៅមតិវាតែងតែខ្វះវាខ្វែងគ្នាប៉ិនសំខាន់យើងរឿងវាកើតកើតទៅយើងដឹងវិធីដោះស្រាយអាត្មាមិនដែលហាមញាតញោមកុំឲ្យឆ្លោះគ្នាទេមានអាត្មាបរៀនឲ្យឆ្លោះទៀតមែនទេបើចង់ឆ្លោះគ្នាឆ្លោះទៅប៉ុន្តែប្រាប់វិធីឆ្លោះណែមកមកឆ្លោះមកមុខអាឆ្លោះមានរឿងអីនិយាយឲ្យអស់កាលណាមនុស្សនិយាយអស់ពីបេះដូងវាអស់ហើយមនុស្សចេះតែដោះស្រាយគ្នាមិនចេញមកពីនិយាយវាអត់អស់មិនចឹងតែនិយាយអត់អស់រឿងនឹងអត់ចប់ឯងព្រោះនិយាយនឹងអត់ចប់ទៅនិយាយក្រោយទៀតតែបើនិយាយនឹងឲ្យអស់យើងដឹងថាត្រូវព្យាបាលដោយវិធីណាចឹងឯងនិយាយខាងមុខមិនអស់និយាយខាងក្រោយហ្នឹងហើយនិយាយឲ្យអស់ហ្នឹងហើយហើយអាត្មាប្រាប់អញ្ចឹងថាបើនិយាយនឹងមិនអស់ទៅនិយាយក្រោយអ្នកណាយកទៅនិយាយទៅត្រូវសម្គាល់ថានឹងមនុស្សខូចអញ្ចឹងនិយាយនឹងឲ្យអស់អញ្ចឹងគូខ្ញុំបានសុំឱកាសសុំអត់ទេអត់អត់ដាក់បាច់ដាក់នឹងមិនលោកម្ចាស់គ្រូនឹងពេលដែលខ្ញុំទៅធ្វើបុណ្យហ្នឹងលោកក្មួយភៀងមេជាងខាងសាលាចម្លាក់អីអីហ្នឹងគាត់និយាយមិននិយាយលេងនិយាយការពិតហ្នឹងគាត់ថាអាចារ្យហើយគណៈកម្មការហ្នឹងជាទៅទាស់គ្នាដល់ទៅសួរទៅអ្នកទាំងពីរហ្នឹងឆ្នាំចោដូចគ្នាហ្នឹងថាសង្គមណាឲ្យថាអត់មានរឿងនោះគ្មានទេអញ្ចឹងបាននៅក្នុងពិធីទាំងឡាយគេចេះតែមានពិធីដើម្បីបញ្ជាចង្រៃធ្វើម៉េចកុំឲ្យភ័យធ្វើម៉េចកុំឲ្យមានចង្រៃពពុតអត់ទេគឺត្រៀមខ្លួនយើងដើម្បីទទួលចង្រៃហើយដោះស្រាយវាទៅណាដូចពេទ្យអញ្ចឹងពេទ្យឯណាទៅធ្វើពិធីកុំឲ្យមានមេរោគគេមានតែរោគមេរោគមែនទេដើម្បីដោះស្រាយព្យាបាលមេរោគពេទ្យច្បាស់ណាស់ត្រូវតែស្រាវជ្រាវរោគមេរោគពពុតអញ្ចឹងដែរដើម្បីឲ្យយើងរស់នៅដោយសុខសន្តិភាពត្រូវរកបញ្ហានិងប្រភពបញ្ហាហើយដោះស្រាយអត់មានទៅធ្វើពិធីបញ្ជាបញ្ហាទេអត់ទេហ្នឹងហើយមិនទៀតណា
និយាយតែឯងធម្មតាមួយទៀតអវិជ្ជានៅក្នុងធម៌ព្រះពុទ្ធសូមព្រះអង្គអធិប្បាយឲ្យខ្ញុំករណាយើងទាំងអស់គ្នាដឹងអវិជ្ជានៅក្នុងន័យថាម៉េចណាមានន័យថាម៉េចហើយមាននិយមន័យយ៉ាងម៉េចអវិជ្ជានឹងយើងរងហើយយើងយកមកប្រើជាភាសាសាមញ្ញដែរប៉ុន្តែអវិជ្ជាដែលជាធាតអវិជ្ជាមែនតើនោះគឺសំដៅដល់ការមិនដឹងសេចក្តីពិតនៃជីវិតនឹងឯងចឹងហើយបានជាបណ្ឌិតដែលពពុតឲ្យឈ្មោះមិនបណ្ឌិតសញ្ញាបត្រទេទោះតែបុគ្គលមានបញ្ញាឃើញច្បាស់នៅ reality of life ការកើតនិងការរលត់នៃជីវិតនេះស្អីជាសមុដ្ឋាននៃសេចក្តីទុក្ខពិតប្រាកដនោះទៅឈ្មោះថាបណ្ឌិតបះសាំងឧតយបយ៉ាងបះសាំងនោះគឺវិជ្ជាបដិបកជាមួយនឹងអវិជ្ជានោះឯងបះសាំងឧតយបយ៉ាងណាយោវាសសតាំងជីវេអបះសាំងឧតយបយ៉ាងបុគ្គលណារស់នៅអស់រយនៃឆ្នាំក៏ប៉ុន្តែគ្មានវិជ្ជាឬថាគ្មានបញ្ញាឃើញច្បាស់នៅដំណើរនៃការកើតរលត់របស់ជីវិតនេះឯកាហង្គជីវិតាំងសាយោបះសតោបះសាំងឧតយបយ៉ាងនោះប៉ុន្តែរស់នៅមួយថ្ងៃតែមានបញ្ញាឃើញច្បាស់នៅហេតុផលនៃជីវិតនេះពិតប្រាកដឧទាហរណ៍ហេតុនៃសេចក្តីសុខនិងហេតុនៃសេចក្តីទុក្ខពិតប្រាកដយើងរាល់ថ្ងៃស្មាឃើញបណ្ឌិតខ្លាំងចេញមកវិញធ្វើវិធីស្រោចទឹកពេលទទួលសញ្ញាបត្រហើយពពុតមើលឃើញអ្នកទាំងអស់ហ្នឹងពេលសត្វពាក្យថាពេលមិនអាក្រក់ទេល្ងងពីព្រោះទឹកព្រះអង្គបានចែកឲ្យថាទឹកហ្នឹងជាអព្យាកតធម៌ឃើញទេអព្យាកតធម៌มันអាចផ្ដល់សុខសេរីដល់មនុស្សឬបង្កើតទុក្ខបានទេស្អីដែលធ្វើឲ្យជីវិតមនុស្សមានភាពប្រសើរឡើងឬក៏ថយចុះគឺការគិតនិងការធ្វើដោយសារអំពើរបស់មនុស្សមែនទេអានេះជា real ជារឿងពិតតែរបស់ខាងក្រៅហ្នឹងគឺជាអព្យាកតធម៌ទេស្រាច់យើងយកទៅប្រើយើងយកទៅដាំទឹកទៅវាខ្លាយទឹកទៅយើងយកទៅធ្វើអីវាកើតជាហ្នឹងតែវាអត់បានមកឆេងជីវិតយើងកើតទេអាស្អីដែលយើងពឹងខាងក្រៅហ្នឹងអត់ទេយើងឃើញហ្នឹងឃើញយ៉ាងម៉េចឲ្យល្អិតមែនតែនវាទល់តែឃើញច្បាស់ថាសំបីការប្រកាន់ថាមានអញនៅក្នុងជីវិតនេះហ្នឹងក៏អវិជ្ជាដែរជាទឹកថែដែរវាទល់តែបំបែកចឹងបានព្រះអង្គសម្ដែងពីបរមត្ថធននឹងបំបែកលំអិតនៃខណៈសញ្ញាការសម្គាល់ថាជាសត្វនេះសត្វនោះនឹងឲ្យទៅជាបំណែកបំណែកចឹងមិនពួកវិទ្យាសាស្ត្រមិនអាចបដិសេធបានកលែងព្រះអង្គនិយាយពីកលាបៈវិទ្យាសាស្ត្រហៅថាអាតូមឬក៏ជាម៉ូលេគុលឬក៏ហ្នឹងហើយជាបរមាណូជាធាតុផ្សំទូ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 នៅក្នុងវត្ថុធាតុទាំងឡាយមាននៅក្នុងខ្លួនយើងផងដែរពុទ្ធិសាសឆ្ងល់ថាគេទៅទៅរកឃើញជាតិបរមាណូនេះសម័យអាន់ស្តែនទេដែលគេអាចបំបែកធាតុដ៏តូចល្អិតបំផុតបាននៅក្នុងរាងកាយបំនោះឬក៏នៅក្នុងវត្ថុធាតុទាំងឡាយ
ពុទ្ធរកឃើញតាំងពីព្រះអង្គត្រាស់ដឹងម្លេះអំពីកលាបៈកលាបៈគឺជាចំណែកដ៏តូចបំផុតនៃរូបដែលវាកើតឡើងផ្សំដោយធាតុអីខ្លះហើយនឹងនៅជុំវិញដោយបរិឆេទតរូបគឺជាលំហអាកាសអញ្ចឹងពុទ្ធវិទ្យាសាស្ត្រនៅពេលដែលគេប្រើវិធីមកពិនិត្យមើលរបស់មួយដែលយើងមើលទៅជាប់គ្នាធាតុពិតវាអត់ជាប់ទេរបស់ដែលយើងមើលឃើញជាប់ហ្នឹងធាតុពិតវាអត់ជាប់ទេនៅគេប្រើអតិសុខមទុះពង្រីកសាច់យើងនេះហ่ะឃើញដុំមូលដែលវាមានចលនាវិលដូចយើងមើលនៅក្នុងលំហអវកាសអញ្ចឹងលំហអវកាសឃើញភពមួយដែលវាមានចលនាអញ្ចឹងនៅក្នុងសាច់យើងនៅពេលទៅពរីកមែនតើអត់មានជាប់គ្នាសោះហើយមានចលនាជានិច្ចដូចធម៌ព្រះអង្គសម្ដែងអញ្ចឹងដែលវាប្រព្រឹត្តទៅជាអនិច្ចំទុក្ខំអនត្តតាអញ្ចឹងបានពួកវិទ្យាសាស្ត្រមិនអាចបដិសេធបានទេហើយក៏គេមិនអាចស្មានបានពីវិជារបស់ព្រះពុទ្ធថាយកស្អីយកទៅឆ្លោះនឹងតែព្រះអង្គត្រាស់ដឹងដោយបញ្ញារបស់ព្រះអង្គកាលនោះសូមបេតាវែនតាមញោបអត់មានផងហ្នឹងហើយមីក្រូស្កូបអីក៏អត់មានដែរអញ្ចឹងបានអែនស្តែនថា Buddhism should be the whole world ហ្នឹងហើយក៏ថាដែលគេសួរថាតើពិភពលោកគួរមានសាសនាណាមួយដែលជាសាសនារបស់ពិភពលោកទេក៏ថាដែលអាចទៅជារបស់ពិភពលោកបានវាទល់តែការបង្រៀនណាសាសនាណាដែលវាមានលក្ខណៈធម្មជាតិហ្នឹងធម្មជាតិយ៉ាងម៉េចគឺអញ្ចឹងតាមការចង្អុលបង្ហាញបង្គាត់គឺ Buddhism អញ្ចឹងការឃើញទៅដល់សភាវៈពិតអញ្ចឹងឃើញសេចក្តីទុក្ខពិតហើយឃើញហេតុដែលនាំឲ្យកើតទុក្ខពិតអាហ្នឹងតួបញ្ញាដែលប្រឆាំងជាមួយអវិជ្ជាឧទាហរណ៍យើងហ្នឹងឯងយើងបន្ទោសរឿងខាងក្រៅច្រើនណាស់គ្រាន់តែយើងបន្ទោសរឿងខាងក្រៅហ្នឹងមានន័យថាយើងអត់ដឹងហេតុរបស់វាពិតទេឧទាហរណ៍ថាឥឡូវគេនិយាយពាក្យខ្លាំងដាក់យើងឈឺចិត្តហ្នឹងមែនទេយើងឈឺចិត្តយើងបន្ទោសថាមកពីវានិយាយអញ្ចឹងបានធ្វើឲ្យយើងឈឺចាប់ខណៈពេលហ្នឹងមោហៈកើតឡើងវាបាំងសភាវៈវាបាំងសភាវៈថាព្រោះតែការនិយាយអាក្រក់របស់គេហ្នឹងទើបធ្វើឲ្យយើងឈឺចាប់ធាតុពិតអត់ទេធាតុពិតមកពីតណ្ហារបស់យើងទេតណ្ហារបស់យើងចង់បានពាក្យល្អពីគាត់ហ្នឹងយើងចង់បានស្អីមកជំនួសអាពាក្យអាក្រក់ហ្នឹងមើលឲ្យនិយាយស្រួលម្បានណាឃើញទេយើងចង់ឲ្យគេនិយាយស្រួលតែបើយើងមិនខ្វល់នឹងពាក្យនឹងយើងអត់ចង់ដូរជំនួសគាត់នឹងទេក្នុងចិត្តនេះវាអត់ការຕົកទេដោយសារយើងចង់ដូរជំនួសតណ្ហានេះចង់ដូរជំនួសប៉ុន្តែគណៈនឹងដែលយើងទៅទៅជាមួយគាត់ហើយខឹងនឹងសួរថាចិត្តខឹងនឹងមានអីខឹងនឹងមានមោហៈនៅក្នុងនឹងអវិជ្ជានៅក្នុងនឹងតែម្ដងប៉ុន្តែយើងមើលទៅដូចមនុស្សឆ្លាតអញ្ចឹងទៅសួរហួរហេតុផលហើយនិយាយត្រឹមត្រូវស្អីណាហើយត្រឹមត្រូវភាពត្រឹមត្រូវប៉ុន្តែគាត់កំពុងតែបញ្ជាដោយទោសៈកំពុងបញ្ជាគាត់ដែលនៅក្នុងទោសៈកើតទៅបានទល់តែមានអវិជ្ជារាល់កិលេសកើតទាំងអស់គ្មានដែលបាត់មុខអវិជ្ជាទេអញ្ចឹងបានអវិជ្ជាគឺជាមេនៃសង្ខារធម៌ទាំងពួងនៃសង្ខារឲ្យធ្វើជាកម្មទូទៅនឹងសង្ខារកន្លែងនេះមិនមែនសង្ខារធម៌កាត់ពីបច្ច័យសង្ខារគឺកម្មអវិជ្ជាបញ្ញាសង្ខារាសង្ខារទាំងឡាយកើតព្រោះកម្មអញ្ចឹងទ
ទោះបីគណៈធ្វើបុណ្យរាល់ថ្ងៃហ្នឹងក៏អវិជ្ជាដែរកុំចាំបាច់ទាល់តែយើងធ្វើបាបសម្រាប់ធ្វើបុណ្យរាល់ថ្ងៃក៏មានអវិជ្ជាជាបច្ច័យដែរនៅពេលណាដែលមិនបានស្ដាប់ពាក្យត្រាស់ដឹងរបស់ព្រះពុទ្ធដំណើរនៃអ្នកធ្វើបុណ្យមកពិភពលោកនេះគឺធ្វើបុណ្យព្រោះអវិជ្ជាសម្រាប់ទៅធ្វើបុណ្យមួយលោកសង្ឃធំបីលោកសង្ឃខ្លួនឯងក៏ធ្វើព្រោះអវិជ្ជាដែរហេតុអីតើសង្ខារជាស្អីសង្ខារមានបញ្ញាពីសង្ខារគឺកុសលគ្រប់យ៉ាងមានទានមានសិលមានភាវនាមានស្អីទាំងអស់ហ្នឹងដែលយើងធ្វើរាល់ថ្ងៃហ្នឹងបញ្ញកិរិយាវត្ថុ10ហ្នឹងមហាកុសល8ហ្នឹងដែលយើងនាំគ្នាធ្វើបុណ្យធ្វើបុណ្យហ្នឹងគឺសត្វតែកើតព្រោះអវិជ្ជាជាបច្ច័យអបញ្ញាពីសង្ខារអកុសលមានបាបសពគ្រប់ដែលយើងធ្វើក៏ព្រោះអវិជ្ជាជាបច្ច័យហើយអានិញជាវិសង្ខារកុសលខ្ពស់រហូតដល់ថ្នាក់ឈានជារូបាវចរៈឈានអរូបាវចរៈឈានស្លាប់ទៅទៅកើតព្រំវិញហ្នឹងសត្វតែកើតព្រោះអវិជ្ជាជាបច្ច័យពីព្រោះអីវាចេញអត់ផុតលោកនេះទេចេញអត់ផុតលោកនេះតែយើងគិតថាឃើញលោកសង្រួមល្អចេះទេសនាយើងថាលោកមានបញ្ញាអាហ្នឹងបញ្ញាលោកយៈទេនៅក្នុងអំណាចអវិជ្ជាដល់ដែរកុសលដែលជាវិវត្តកុសលទល់តែធ្វើឃើញលោកនេះជាទោសទាំងអស់មកកុំថាឡើយប្រាថ្នាទៅកើតទេវតាទៅព្រំក៏អត់ចង់ដែរឃើញថាជាទុកមកក្នុងពិភពលោកនេះកុំថាតែមនុស្សទីណាក៏ដោយឲ្យតែនៅក្នុងក្របខណ្ឌនៃអនិច្ចំទុក្ខំអនត្តាទីនោះសតេចិតិមិនគួរប្រាថ្នាសតេចិតិគួរនឿយណាយមានតែបញ្ញាទេឃើញអញ្ចឹងអាបញ្ញាហ្នឹងប្រឆាំងជាមួយនឹងអវិជ្ជាឃើញទេប៉ុន្តែយើងរាល់ថ្ងៃទៅធ្វើបុណ្យសំបីអាមហាកុសលញាណសម្បយុត្តហ្នឹងក៏ព្រោះអវិជ្ជាជាបច្ច័យទៀតកាន់យល់ថានេះត្រូវអានេះមានប្រយោជន៍នេះមានប្រយោជន៍ប៉ុន្តែនៅតែពេញចិត្តចឹងពេញចិត្តនៅក្នុងការបានហ្នឹងចឹងអវិជ្ជានោះល្អិតល្អិតមែនទែនយើងដើរដេកឈរអង្គុយបើកភ្នែកអវិជ្ជាកើតបើកភ្នែកនេះឡានអញអវិជ្ជាកើតមានឡានរបស់អញអីមិនវាល្អិតណាវាល្អិតចឹងបានព្រះអង្គសម្ដែងឧបមាអញ្ចេះថារោមត្រីវាស្រួចចឹងអាគួលរបស់វាហើយបើយើងយកទៅដោតជាមួយដើមចេកឲ្យដាក់មុខវាឲ្យមកជាប់យើងមកហើយយើងទាញធ្នូបាញ់ពីចង្អាយឲ្យវាចូលជាប់ហ្នឹងបំបែកវាជាចម្រៀកមិនងាយធ្វើយ៉ាងណាការចម្រើនបញ្ញាដើម្បីបាញ់បំបែកវងអវិជ្ជាឲ្យវាឃើញច្បាស់សច្ចធម៌ហ្នឹងពិបាកជាងហ្នឹងទៀតអញ្ចឹងបានព្រះអង្គមិនបន្ទោសទេឃើញសត្វលោកល្ងងហ្នឹងជាយាមបយលដូចបេប៊ីអញ្ចឹងចឹងថាហៅថាបេប៊ីបរិស័ទជាតែបយលទៀតទៅថែមទឹកដោះរឿយរឿយទៅហ្នឹងហើយយើងរួមគឺមិនដឹងគឺមិនដឹងនឹងឯងប៉ិនដើម្បីឲ្យងាយព្រះអង្គចែកអវិជ្ជានឹងដូចជាពុទ្ធេអញ្ញាណੰមិនដឹងគុណពុទ្ធនឹងតាមសេចក្តីពិតនឹងមិនដឹងប្រែឲ្យចំថាមិនដឹងអវិជ្ជានឹងធម្មេអញ្ញាណੰមិនដឹងលំអធัวតាមសេចក្តីពិតសង្ខេអញ្ញាណੰមិនដឹងគុណប្រសងតាមសេចក្តីពិតទុក្ខេអញ្ញាណੰមិនដឹងនៅក្នុងកងទុក្ខនឹងតាមសេចក្តីពពន្ធេអញ្ញាណੰមិនដឹងអតីតកាលនឹងយ៉ាងម៉េចតាមសេចក្តីពិតពពន្ធេបរន្តាអញ្ញាណੰឬក៏កង្កតៈនឹងវានៅក្នុងជាមួយគ្នានឹងឬក៏មិនដឹងនៅក្នុងបដិច្ចសមុប្បាទមិនដឹងមូលហេតុដែលនាំឲ្យកើតទុក្ខពិតប្រាគាត់នៅក្នុងបដិច្ចសមុប្បាទឃើញទេជរាព្យាធិមរណៈទុក្ខសោកអីទាំងអស់នឹងគឺជាទុកដែលយើងជួបប្រសពរាល់ថ្ងៃតែមើលវិធីដោះស្រាយរបស់សត្វលោកមើល
ដោះដោយអវិជ្ជាដោះដោយអវិជ្ជាចឹងបានទោះបីរៀនដល់ណាក៏ដោយណាណាក៏យំដែរអាម៉ាឃើញបណ្ឌិតអូបណ្ឌិតអីយំទាំងអស់សិតតការរឿងយំដូចគ្នាពីព្រោះជាវិជ្ជានៅក្នុងអវិជ្ជាជាវិជ្ជាក្តោបដោយអវិជ្ជាដោយគិតថាបានលុយច្រើនទៅបានសុខហ่าមែនទេទៅសួរអ្នកមានមើលហ่าបានធ្វើតណែងធំបានសុខទៅសួរអ្នកធំមើលអ្នកដឹកនាំប្រហែលជាពិបាកជាងអាត្មាឆ្ងាយហ្នឹងអ្នកមានលុយច្រើនមិនមែនច្រើនទេជាពាក្យគេសរុបរយលានគាត់ពង្វល់ហ៎ហ្នឹងដូច Michael Jackson ណាអាហ្នឹងសិទ្ធិអ្នកចម្រៀងដល់ពេលស្លាប់លឺជាពាក្យដូច500លានណាដូចអុកញ៉ាអីខ្លះអាណិតដែរប្រពន្ធអត់ដឹងអីទេគាត់កាលណាប្តីស្លាប់ពុបដឹងស្អីដែលមកដល់ច្រើនទេបំណុលចឹងបានផ្ដាំអុកញ៉ាហើយលោកអុកញ៉ាទាំងឡាយហ្នឹងប្រយ័ត្នអាខ្លួនមានអីមានអីអត់ប្រាប់កូនអត់ប្រាប់អីឲ្យហើយដល់ពេលយើងស្លាប់ដល់ពេលស្លាប់ទៅណាដែលគេជាពាក់យើងគេអត់យកមកឲ្យកូនប្រពន្ធទេគេយកមកឲ្យតែបំណុលទេនឹងមានណាមានចឹងហ៎ធ្លាប់មានចឹងហ៎អុកញ៉ាខ្លះប៉ុន្តែមិនថាឈ្មោះហ៎ប៉ឹងធ្លាប់មានចឹងពួកពេកក៏រស់ស៊ីខ្លះក៏អត់ឲ្យកូនប្រពន្ធដឹងហ៎នឹងគាត់ប្រវល់លុយពីនេះពីនេះគេជាពាក់គាត់ក៏មានគាត់ជាពាក់គេក៏មានទូកធំវាក្តងធំដល់ពេលគាត់មិនបានឲ្យបញ្ជីអីនឹងឲ្យកូនអីដឹងស្លាប់ទឹកបញ្ជីដែលមកដល់មានតែមួយមុខទេគឺបញ្ជីបំណុលរីឯបញ្ជីណាដែលគេជំពាក់គាត់គ្មានអាយុមកទេហ្នឹងហើយសិតតែបញ្ហាហ្នឹងអូយបញ្ហាច្រើនជាងយើងទៀតហ្នឹងហើយកូនប្រពន្ធខ្លះសឹងរត់ចោលស្រុកហ្នឹងបំណុលច្រើនពេកយោហ្នឹងហើយចឹងបានស្មានថាយើងនៅមានពន្លឺធម៌នៅមានណាគូមានពេលខ្លះស្ដាប់ដើម្បីបំបើកលំពំអាបានចិត្តរបស់យើងនឹងចេញពីមុងរបស់អវិជ្ជានឹងតិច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 រាល់ថ្ងៃគិតរាល់ថ្ងៃហ្នឹងហើយម៉ោងម៉ានេះណាម៉ោង2ម៉ោង2 2 3នាទីហ្នឹងហើយបើសិកាមានអីតិចតិចតិចចិត្តទៅចូលទៅមកកែសួរហ្នឹងហើយមានអីទៀតទេអឺអញ្ចឹងមានអីបន្តិចទៀតហ្នឹងខ្ញុំព្រៀបឈីបសួរមានអីញោមមានអីថ្ងៃហ្នឹងខ្ញុំថាដល់នេះទៅថាផ្លិចនេះនេះគុណស្ដាប់ស្ដាប់រាល់ថ្ងៃស្ដាប់នេះគុណនឹង YouTube មកអូសេះធុគណាវាមើលទៅខ្ញុំកណាគិតថាវាដែលថាធរប្រធរហ្នឹងគឺស្មុគស្មាញបើយើងនិយាយក៏ប៉ុន្តែបើយើងគិតឲ្យមែនតើគឺជាភាពសាមញ្ញមួយនៃជីវិតសាមញ្ញមួយនៃជីវិតរបស់យើងបើយើងចេះដោះស្រាយធ្វើយ៉ាងម៉េចឲ្យអាភាពសាមញ្ញហ្នឹងវានៅជាមួយយើងដូច្នេះយើងអាចរំលែកបាននៅទុកគណាស្គាល់វាបើយើងរលជុំវិញខ្លួនយើងមិនដឹងថានឹងយើងមានអីផងហើយដឹងថាធរនោះគឺជុំវិញខ្លួនយើងទេយើងនោះមិនដឹងអានឹងជាធរទៀតនោះណា
ហើយជាដល់រោធោហ្នឹងទេណាហើយអត់ដឹងបើសិនជាដឹងបែរអាចការពារពវៀងអីខ្លះបានអរគុណអឺធាតុពិត everything is dhamma ដល់តែយើងមិនយល់ថាស្អីជាធម៌ហ្នឹងយើងចែកពេលចាំចាស់ចាំទៅរោធោឬក៏អឺនៅផ្ទះរស់ធរអត់ឃើញចាំទៅរស់នៅវត្តជុំវិញជីវិតយើងនេះឯងធរខណៈលឺស្អីគេលឺមិនសោតវិញ្ញាណឮអីឮសំឡេងអាសំឡេងហ្នឹងសត្វទេរមខណៈក្នុងបច្ចេកទេសធរហៅថាសោតវិញ្ញាណហើយវាលឺសត្វទេរមបើយើងនិយាយឲ្យងាយមកថាចិត្តឮសំឡេងអាចិត្តឮសំឡេងចិត្តហ្នឹងក៏ជាធរអាសំឡេងហ្នឹងគឺជាធរដែរកណ្ដាវាមាន2ផ្នែកសម្លេងល្អនិងសម្លេងអាក្រក់អញ្ចឹងយើងត្រូវទទួលវាដោយវិធីណាអាហ្នឹងដែលរៀនបដិបត្តិធម៌ក្នុងជីវិតរាល់ថ្ងៃហ្នឹងហ្នឹងហើយយើងសនុកជីវិតត្រូវហើយយើងអត់ស្គាល់អាវិជ្ជាត្រូវហើយវិញអាវិជ្ជាគឺអត់ដឹងហ្នឹងឯងហ្នឹងហើយដឹងអីដឹងគណៈពេលឃើញគណៈពេលឮគណៈពេលធំក្លិនដឹងរស់ដឹងផលថាពៈកពីធម៌នៅហ្នឹងសោះឃើញទេបើយើងចិត្តវិញ្ញាណឲ្យវាជ្រៅក៏វាជ្រៅហើយបញ្ញាការត្រាស់ដឹងទៅព្រះអង្គជ្រាបប៉ុន្តែព្រះអង្គឲ្យយើងគិតត្រឹមស្អីដែលយើងគិតឃើញដោយព្រះអង្គប្រោសពាហិយៈអញ្ចឹងនៅពេលដែលការឃើញកើតឡើងព្រះអង្គសម្ដែងថាមានត្រឹមតែជាធាតុឃើញមួយកើតឡើងឲ្យយើងពិចារណាតាមដានថាវាមានត្រឹមតែធាតុឃើញមួយទេព្រោះអវិជ្ជារបស់យើងគិតថាអញឃើញអាហ្នឹងឃើញដោយអវិជ្ជាដោយគិតថាមានអញនឹងជាអ្នកឃើញប៉ិនដល់តួវិជាកើតឡើងថាវាមានតធាតឃើញឯងអញ្ចឹងមានតធាតឃើញជាចក្ខុវិញ្ញាណធាតមួយកើតព្រោះបច្ច័យ4ទី1វាមានរូបទី2ភ្នែកនឹងនៅល្អទី3មានពន្លឺហើយទី4មានបំណងក្នុងការមើលអច្ឆន្ទៈណាមនសិការៈក្នុងការមើលអញ្ចឹងឃើញនឹងកើតឡើងឮអញ្ចឹងដែរឬកើតដោយហេតុ4ដែរទី1មានសម្លេងមកប៉ះនឹងតិចទី2តិចនៅល្អទី3មានអាកាសលំហមានអាកាសដើម្បីញ័រព្រោះអីព្រោះសម្លេងនឹងវាអត់ទៅដោយក្លិនទេសូម្បីយើងនៅក្នុងបន្ទប់មួយយើងបាំងផ្លាស្ទិកប៉ុន្តែបើសិនជាយើងនិយាយមកអាផ្លាស្ទិកនឹងវាអាចញ័របានអញ្ចឹងវារំញ័រសម្លេងនឹងតាមអាកាសធាតុមកប៉ះបានតែបើយើងនៅក្នុងបន្ទប់មួយដែលមានដែកកម្រាស់នេះឧទាហរណ៍យើងនិយាយវាញោអត់កើតវាណែនពេកញោអត់កើតសំឡេងនឹងចេញអត់បានទេអញ្ចឹងសំឡេងមិនមែនមកតាមខ្យល់ទេគ្រាន់តែបើនៅលើខ្យល់មិនសូវឮទៅក្រោមខ្យល់ឮខ្លាំងតែប៉ុណ្ណឹងតែសំឡេងរំញោតាមអាកាសលំហអញ្ចឹងត្រូវមានលំហហ្នឹងហើយនឹងមានមនសិការៈក្នុងការស្ដាប់ពួកពេលយើងស្ដាប់ឥឡូវនេះបើយើង focus មកលើអាត្មានោះអាសម្លេងខ្មែងៗដឹងនិយាយអីយើងចាក់បានទេអញ្ចឹងត្រូវមានអា focus នឹងមួយក្លិនត្រូវមានបច្ច័យ4ដែរទី1មានចំោះនៅល្អខៀនអ្នកនឹងនៅល្អទី2មានក្លិនមកប៉ះតែម្ដងបើក្លិននឹងនៅក្នុងប្រអប់មួយយើងមើលឃើញក្នុងកែវវាអត់ជះតាមខ្យល់មកទេអត់ដឹងទេអញ្ចឹងក្លិនត្រូវកាត់ឡើងដោយកត្តា4ទី1មានក្លិននឹងទី2មានខ្យល់បក់មកទី3មានខៀនអ្នកនៅល្អហើយនឹងមានមេនសការៈក្នុងការដឹងឃើញទេសើបកាត់ពីបច្ច័យអញ្ចឹងបច្ច័យវាដល់ព្រមក៏វាកើតអាក្លិននឹងមកយើងមានបង្កើតណាអនត្តាអនត្តាមានន័យថាយើងអត់បង្កើតទេវាត្រូវផ្សំដោយបច្ច័យវាកើតឡើង
អរសជាតិចឹងណាគុណងារ4ហ្នឹងក្នុងក្នុង7ហ្មងហ្នឹងហ្នឹងព្រះអង្គសម្ដែងមកហ្នឹងហ៎ធម៌ពុទ្ធរៀនចឹងចឹងបានអាត្មាទៅកាណាដាមានអង្គសញ្ញាមួយដល់អាត្មាបរៀនពីអបេសិកអភិធម្មហ្នឹងអាហ្នឹងសរសេរជានៅក្នុងអភិធម្មហ្នឹងភាសាបាលីប៉ុន្តែយើងប្រែមកជាខ្មែរហើយមានមានហ្នឹងហ្នឹងហើយដីសៃអិនបដិសៃអត់បានហ្នឹងមកពីអញ្ចឹងហ្នឹងហើយអត់ទេព្រះអង្គសម្ដែងមកហ្នឹងហើយហ្នឹងហើយមានលក្ខណៈវាអញ្ចឹងហើយនៅមានល្អិតល្អិតល្អិតចែកច្រើនទៀតអានេះគ្រាន់តែគោល4សម្រាប់អ្នកដែលផ្ដើមហ្នឹងហើយហ្នឹងហើយហើយតាមហ្នឹងហើយហ្នឹងដែលពួកវិទ្យាសាស្ត្រឲ្យឈ្មោះថា Buddhism អេសាយអានហ្នឹងរៀនពីខ្លួនយើងហ្នឹងឯងដល់តាមអណ្ដាតវាមានហេតុ4ដែលត្រូវកើតការដឹងរសជាតិទី1មានរសជាតិមកប៉ះនឹងអណ្ដាតនឹងតែម្ដងទី2មានជីវហាគឺអាផ្នែកខាងលើនៃអណ្ដាតយើងណាអាពួកទុយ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 ហ្នឹងវានៅល្អទី3មានទឹកបានអាចជ្រាបរសនឹងចូលបានបើសិនជាស្ងួតចែយើងទទួលរសជាតិអត់បានទេមានអបោធាតគឺភេទធាតរាវហើយទី4មានមនសិការៈក្នុងការដឹងណាបានវាកើតឡើងបានហើយរសនឹងកើតនៅតែតំណឹងមិនមែនលេបទៅក្នុងពោះទេផុតតណ្ដាបន្តិចរសជាតិឡើងប្រកបដែរអ្វីដែលជាអោជាដែលជាវីតាមីនហ្នឹងហៅថាអោជាឡើងហៅថារសជាតិដែររសជាតិប្រកបតណ្ដាដែរចែកច្បាស់អោហើយតាមផ្លូវកាយក៏មានលក្ខណៈ4ដែរគឺអាផុតថាពៈរឹងតិចខ្ជលឬក៏ស្អីវាមកប៉ះកាយពិតប្រកបទី2មានកាយប្រសាទនៅល្អដែលវាមានផ្ដល់តំណឹងដល់ខួរក្បាលហ្នឹងហើយទី4គឺមានមនសិការៈក្នុងការក្នុងការដឹងនឹងក្នុងចិត្តក៏ចឹងដែរតាមអាមโนរបស់យើងនោះណាដល់តែអញ្ចឹងនៅពេលដែលសិក្សាហើយពិចារណាតាមនឹងបញ្ញានឹងវាកើតឃើញថាវាមានតែជាធាតុមួយវាកើតប្រតិកម្មគ្នាកើតឡើងអញ្ចឹងបានមានភិក្ខុសង្ឃមួយអង្គនៅសម័យពុទ្ធនឹងឈ្មោះដូចជាណដពតៈនឹងលោករៀនទៅលោកយកអាគំនិតរបស់លោកយកទៅគិតវាមិនមែនជាបញ្ញាទេលោកថាមនុស្សយើងតើកាលណាស្លាប់ហើយមានវិញ្ញាណនឹងបន្តទៅកើតទៀតលោកយល់ចឹងពីខុសដតីលោករៀនអត់យល់ចឹងផងហាមមិនស្ដាប់ក៏ហៅទៅជួបព្រះអង្គព្រះអង្គសួរថាមនុស្សពីខុសឮថាអ្នកយល់ថាពេលដែលស្លាប់រូបវេទនាសញ្ញាសង្ខារបែកធ្លាយតែមានវិញ្ញាណវិញស្ទុះចេញពីរាងកាយទៅកើតទៀតដូច្នោះឬខ្ញុំព្រះអង្គយល់អញ្ចឹងហើយអ្នកឯងចេះពីណាអឺស្ដាប់ធូរទៅយល់ចឹងហ្មងបានព្រះអង្គថាមនីភិក្ខុទាំងឡាយតថាគតដែលនិយាយចឹងទេក្រែងតថាគតតែងនិយាយថាធូរទាំងឡាយកើតពីបច្ច័យមានបច្ច័យគ្រប់គ្រាន់ទើបកើតឡើងបានព្រះអង្គសម្ដែងថាដូចជាភ្លើងធាតជាអណ្ដាតភ្លើងណាវាមិនដែលឆេះឯងទេភ្លើងណាដែលវាឆេះពីចិញ្ច្រាំងគេហៅថាភ្លើងចិញ្ច្រាំងភ្លើងណាដែលកើតពីភ្លើងពីអាចកោស្ងួតហ្នឹងគេហៅភ្លើងអាចកោភ្លើងណាដែលកើតពីអុសហៅថាភ្លើងអុសយ៉ាងណាមិញវិញ្ញាណដូចគ្នាអញ្ចឹងវាអត់មាននៅទីណាឡើយក៏ប៉ុន្តែបច្ច័យដល់ព្រមវាកើតឡើងនៅពេលណាដែលរូបមកប៉ះភ្នែកវិញ្ញាណក៏កើតឡើងហៅថាចក្ខុវិញ្ញាណហ្នឹងនៅពេលអត់មានរូបប្រកបចក្ខុវិញ្ញាណក៏វាអត់មានវត្តមានទេអញ្ចឹងបានគេពិភាក្សាគ្នារវាងអ្នកសាសនាហើយអ្នកសាយអិនហ្នឹងជួនកាលគេថាចិត្តនៅក្នុងក្បាលជួនកាលគេថានៅតេណេតណា
តែពុទ្ធព្រះអង្គអត់មានថានៅត្រង់ណានៃចិត្តនៃកាយយើងទេទីបំផុតបរិសេធអ្វីដែលព្រះអង្គរកឃើញមិនបានទេវាគ្រាន់តែជាការកើតឡើងនៅពេលបច្ច័យដល់ព្រមដូចចក្ខុវិញ្ញាណអញ្ចឹងបើអត់មានរូបអត់មានពលិកើតពិតប្រកបចក្ខុវិញ្ញាណនឹងអត់កើតទេហើយព្រះអង្គឧទាហរណ៍ទៀតឧទាហរណ៍ថាដូចឫស្សី2គួតគ្នាគួតចេញភ្លើងសួរថាមុននឹងចេញភ្លើងនៅតណាវាអត់មានដល់តណាទេតែប៉ះដល់បច្ច័យព្រមវាកើតឡើងដូចយើងទៀះដៃអញ្ចឹងទៀះដៃប៉ាំងចេញសំឡេងប៉ុន្តែមុននឹងសំឡេងកើតតើសំឡេងនៅតណាចិត្តដូចគ្នាអត់មាននៅត្រង់ណានៃកាយក៏ប៉ុន្តែវាមានកន្លែងដែលវាត្រូវកើតតែប៉ុណ្ណោះឯងការឃើញដល់ធាតុមួយដែលវាកើតឡើងហ្នឹងវាដោះអាការប្រកាន់ចេញនឹងឯងជាការឃើញដោយបញ្ញាហ្នឹងហើយតែខ្វះក្នុងបច្ច័យទាំង4តែខ្វះណាមួយគឺអត់អាចកើតហ្នឹងអត់បានទេហ្នឹងដល់តែព្រមគ្នាហ្នឹងព្រមគ្នាទៅកើតឡើងហ្នឹងហើយបាទបាទហ្នឹងគឺណាគឺតែដូចគុណបាទបើសាធុនឹងបាទអញ្ចឹងបានន័យថាពុទ្ធសាសន៍ពុទ្ធសាសនាដែលថ្វាយកុំងារបាទបើអញ្ចឹងបាទបាទបាទអរគុណច្រើនមកវិញចាំមើលមើលតយោថាពុទ្ធសាសនាសព្វថ្ងៃនេះប្រគុណថាពុទ្ធសាសនាបែបប្រពៃណីបាទណាអញ្ចឹងបើសិនជាយើងចង់និយាយថាពុទ្ធសាសនាពិតប្រកបដែលយើងត្រូវប្រណិប័តគឺពុទ្ធសាសនាយើងហៅថាពុទ្ធសាសនាយើងហៅអាចចែកថាជាពុទ្ធសាសនាពិតហើយនិងពុទ្ធសាសនាតាមបែបប្រពៃណីហ្នឹងពុទ្ធសាសនាណាអញ្ចឹងបានអាត្មានិយាយតែនិយាយជាភាសាអង់គ្លេសហ្នឹងដើម្បីឲ្យគេដឹងព្រោះអ្នកខ្លះចង់ទៅយល់ពុទ្ធសាសនានៅខ្មែរនៅចិននៅថៃអីហ្នឹងគាត់ទៅយល់បានតែ traditional buddhismtraditional ប៉ិនចេះទៀតអាពាក្យ traditional ពីដើមឡើយពួកបរទេសគេថា traditional buddhism គឺ real buddhism ហ្នឹងហើយដោយតាមអ្វីដែលមានខ្សែបន្ទាត់ពីដើមមកណាប៉ុន្តែអាត្មាចង់ប្រើពាក្យហ្នឹងបញ្យល់ថា traditional buddhism វា mix with different that tradition ហ្នឹងហើយ culture ដូចថា chinese buddhism ខ្មែរ buddhism thai buddhismនឹងតៃប៉េប៊ូឌីសឹមអញ្ចឹងទៅប៉ុន្តែ real buddhism is the truth is dhamma the real teaching of buddha និង real buddhism ហើយខ្ញុំមើលកាលណាយើងកលើកទៅមើលអ្វីដែលយើងឃើញសួរថាគេបង្រៀនអា real ហ្នឹងឯងអត់ទេអញ្ចឹងជាបន្ទោសកាន់ពុទ្ធសាសនាមិនសាហាវហ្មេះអាត្មាថាសំទៅសាហាវអញ្ចឹងឯងបើកាន់តែផ្លាកហ្នឹងអត់យល់ហងហ្នឹងមិនបាច់ដល់ប្រតិបត្តិគ្រាន់តែយល់អត់យល់ប៉ុណ្ណឹងបានស្អីទៅធ្វើមនុស្សឲ្យល្អកើតបើអត់ទាំងយល់ផងហ្នឹងហើយដល់ហើយគាត់ចែកនាំគ្នាបន្ទោសកាន់ពុទ្ធសាសនាសាហាវហាកាន់ពុទ្ធសាសនាអញ្ចេះអញ្ចោះកាន់ដូចរាល់ថ្ងៃហ្នឹងហើយគ្រាន់តែអាត្មាបើយល់ពីសច្ចៈធម៌ហ្នឹងអ្នកកាន់តាមប្រពៃណីហ្នឹងខឹងអាត្មាមែនទែនហើយសួរថាអ្នកដែលយល់មែនទែនណាមួយដែលសាហាវអ្នកយល់មែនទែនអត់សាហាវទេមានអនុគ្រោះច្រើនហ្នឹងហើយមានមេត្តាច្រើនអញ្ចឹងឯងហើយពុទ្ធសាសនាមែនទែនមានតែ3ដំណាក់កាលទី1គឺសិក្សាសិនសិក្សាពី Buddha's teaching ហ្នឹងទី2ប្រអនុវត្តអ្វីដែលយើងយល់មិនអនុវត្តទាំងងឹតទេណា
យល់ហើយបានដឹងថាអូធម៌នឹងគូចម្រើនមែនហ្នឹងហើយទី3មិនមែនយើងធ្វើគឺជាលទ្ធផលដែលសម្រេចបានទៅជាយ៉ាងណាអញ្ចឹងមិនហៅថាបរិយ័តបដិបត្តិបដិវេតណាបរិយ័តនឹងគឺរៀនអ្វីដែលជាBuddha's teaching ពុទ្ធវចនៈមិនរៀនអាចារ្យវចនៈមិនរៀនសក្រិយវចនៈមែនទេ Buddha's teaching Buddha's word នឹងរួចយល់ហើយបានពេលយល់ហើយសឹងថាមិនបាច់ប្រជាគាត់ឲ្យទៅបដិបត្តិទេមនុស្សយើងតែយល់វាទៅហើយនឹងដូចគេថាចុះមិនមិនបដិបត្តិផងគឺតែរៀនអញ្ចឹងមកពីរៀនវាមិនចប់តែរៀនចំអបដិបត្តិហ្នឹងវាទៅអូតូឯងដូចយើងប្រាប់មនុស្សអត់តន់ចូលសាលាអត់តន់ចូលសាលាយើងដំបូងយើងធ្វើម៉េចឲ្យតែក្មេងចូលសាលាសិនទេហ្នឹងហើយដល់ពេលថាដល់គាត់ប្រឡងជាប់ហើយតើគាត់ធ្វើអីទៀតដូចជាមិនបាច់ចាំបាច់ប្រាប់ដល់ប៉ុណ្ណឹងណាដល់គេថាគេរៀនហើយគេមានបទពិសោធន៍ហើយគេដឹងថាជីវិតគេត្រូវដើរមិនខ្មិចហើយបើរៀនជាប់បណ្ឌិតហើយមិនដឹងធ្វើស្អីមិនដឹងយកមកសញ្ញាបត្រមកធ្វើអីឥឡូវឈ្មោះដឹងហៅបណ្ឌិតធ្វើអីអញ្ចឹងដែលយើងប្រាប់ក្មេងៗណាតើរៀនចេះហើយវាទៅជាចេះទៅជាចោះអាហ្នឹងយើងប្រាប់ក្មេងមិនតន់ចូលសាលាទេតែបើគេរៀនហើយគេទៅដល់សញ្ញាបត្របាក់ដប់ហើយហើយយើងឯណាទៅប្រាប់គេទៀតនោះហើយបើថារៀនចប់ហើយមិនដឹងធ្វើអីអើវាមិនសមបណ្ឌិតនោះមែនទេឲ្យតែមានចំណុចចាប់ដើមឲ្យតែត្រូវទៅអញ្ចឹងជំនាញទី2វាជំនាញទី3វាទៅអញ្ចឹងមកថាទៅសុំរហូតសុំរហូតមែនប្រហែលបាត់ហ្នឹងហើយដូចទិសដៅសិលហ្នឹងវាមិនមែនរឿងសិក្ខាបទ5ថាចាំរហូតអញ្ចឹងណាវាដើម្បី train our mind not to kill ឲ្យឃើញថាជីវិតទាំងអស់ចង់រស់ដូចគ្នាអញ្ចឹងហើយបង្កើតមេត្តាធម៌នៅក្នុងចិត្តហ្នឹង develop ចិត្តល្អល្អហ្នឹងឲ្យកើតឡើងប៉ុន្តែដល់យើងអត់យល់បំណងបានតែ tradition ហ្នឹងតាំងពីចូលវត្តសមាធិសិលរហូតដល់ចាស់ទៅវិញគាត់នៅតែប៉ុណ្ណឹងហ្នឹងអាស្មាកម្មក៏យល់អញ្ចឹងតែមិនតាន់ទៅវត្តឃើញចាស់សោធនមកថាគាត់ចេះទៅរៀនធោបុះដំបងទៅដល់គេសោតស្អីឧកាសទ្វីរតយេនកតាំងសោតដាក់តិចអាត្មាថ្មមិនគេចេះអីចេះម៉េះហើយយើងអានអសបល័យមួយវាមិនតន់ចេញមិនណាអាអ្នកមោតស័កហ្នឹងក៏មិនចេះផងដល់ស្អែកឡើងឮម្នាក់ទៀតគេសោតយ៉ាងកេងហ៊ចេះអីចេះម៉េះយើងឲ្យនិយមន័យថាអាចេះសោតធូនហ្នឹងឯងចេះនងហើយអញ្ចឹងរៀនបួសបានចិត្តមកវសាលើគេសូត្រអាយានីវែងហ្នឹងចេះអីចេះមិនមែនដល់ពេលមែនទេណាអាត្មាឥឡូវលែងចេះសូត្រធោវិញណាឥឡូវណាបើមុនអាត្មាសូត្រធោមុនសូត្រមុនអីអាត្មាចាញ់ហ្មងឥឡូវវាដូចជាហត់ទៅចាំអញ្ចឹងអាត្មាអង្គុយយកពាក្យយកមកបញ្យលវិញអញ្ចឹងពាក្យធោទាំងឡាយនៅក្នុងមង្គលសូត្រក៏ដោយស្អីក៏ដោយហ្នឹងឲ្យអាត្មាសូត្រហ្មងសូត្រលែងត្រូវឥឡូវតែបើគេយកពាក្យហ្នឹងមកសួរវិញថាពាក្យហ្នឹងមានន័យថាម៉េចអាហ្នឹងគួរពន្យល់បានមកព្យាយាមយល់វាចម្រើនខួរក្បាលរបស់យើងអាចាំច្រើនពេកដូចធ្ងន់ក្បាលអាត្មាខ្ជិលណែប៉ុន្តែលោកប្អូនក្មេងៗឯងដំបងលោកយកចាំសិនដើម្បីជាជំនួយដល់ការគិតនឹងរៀនដំបងកណាខ្លាចជាងមកឲ្យទៅបុណ្យទៅទៀនណាជាពីអង្គុយស្ដាប់លោកនឹងថាជាកោតលោកមួយប្រកែចាំម្លេះហើយសូត្រយ៉ាងរាប់ម៉ោងជាចេញហូររហូតមកអញ្ចឹងហ្នឹងហើយចាំតែប៉ុណ្ណឹងខ្លាំងម្លេះចង់ឲ្យមួយទីចង់ដឹងទៅក្នុងហ្នឹងមានអីខ្លះ
ើលោកអត់ដឹងដែរហ្នឹងលោកអត់ដឹងដែរហ្នឹងត្រង់ចំណុចហ្នឹងទៅយើងគួរមានជួបបាយយ៉ាងម៉េចដើម្បីឲ្យដែលយើងរាល់គ្នានឹងចាត់ទុកខ្លួនយើងថាជាពុទ្ធបរិស័ទនៅបានជ្រាបនៅអត្ថន័យនៃធម៌ពុទ្ធប្រកបដើម្បីដឹងស្គាល់រសជាតិខ្លឹមសារផុសធម៌ពុទ្ធប្រកបហ្នឹងទើបមកឲ្យបានតង្គុយបត់ជើងស្ដាប់ហ្នឹងឲ្យដឹងថាធម៌ហ្នឹងវាជាចង់បានអាហ្នឹងគឺដឹងទៅពេលណានឹងបានដឹងអត្ថន័យខ្លឹមសារផុសធម៌ស្មាគឺទៅបើចង់យល់ធម៌នឹងស្ដាប់ YouTube យល់ជាងឥឡូវមែនទេញោមហ្នឹងហើយស្មាដឹងថាញោមស្ដាប់ YouTube យល់ជាងហើយមូលហេតុតែគណារៀនទិញធម៌វិញមិនចាំមកពីមិនយល់ពីហ្នឹងហើយស្មាចឹងដែរដូចគាថាមួយចឹងពីមុនពីក្មេងវាអាងអាខួរក្បាលក្មេងវាឆាប់ចាំប៉ុន្តែឥឡូវស្មាទិញដូចក្មេងឡើងចាំឧទាគាអត់គាថាមួយចឹងឧទាថាទូរាំងកម្ាំងអសរីរាំងអីអីចឹងទៅអាចាប់បន្តិចមកអត់ចាំដែរឥឡូវប៉ិនអាមើលអាដឹងពាក្យប្រែអានេះប្រែថាអញ្ចេះអានេះប្រែថាអញ្ចេះនេះប្រែថាអញ្ចេះអាមើលទៅពីរបីដងអាចាំហ្នឹងប៉ិនចាំមិនបន្តិចណាយល់ហ្នឹងចាំយល់ហើយធោដែលបល័យណាដែលអាអត់ចេះឲ្យអាទន្ទិញមកអាថាដឹងទិញធ្វើអីអាសួរថាខ្លួនឯងទិញធ្វើអីអត់អត់ទិញទេអញ្ចឹងពាក្យណាក៏ដោយខ្ញុំចំណាំមើលចុះដែលអាលើកជាពាក្យបាលីបើអាអត់ចេះប្រែបើអាអត់យល់ន័យអាអត់លើកទេនឹងលើកធ្វើអីបើយកអត់យល់ផងហ្នឹងពីមុនអាចេះទាំងអស់តែអាធោធំធំអាពឹសស្ដា7មេដូចគេធ្វើបុណ្យឆាកមហាបាំងស្គាល់ហ្នឹងមកសូទាំងអស់តែប៉ុន្តែអាអត់យល់ទេកាលនោះកាលអាចេះសូអាអត់យល់ទេតលលែងចេះសូយល់បណ្ដោយថយមកអង្គុយសិក្សាវិញណឧទាហរណ៍ថាហេតុបច្ចយោអារម្មណបច្ចយោកាលដែលថ្មសូត្រមកអត់យល់ទេដល់មកអង្គុយសាឡើងវិញហេតុបច្ចយោតើស្អីគេអានឹងអញ្ចឹងមានបញ្យលច្បាស់ណាបញ្យលច្បាស់ទាំងអស់ពាក្យទាំងអស់សើពាក្យប្រពុតទាំងអស់ជាមេរៀនប៉ុន្តែគេអត់យល់រៀនគេយល់សូត្រហើយនៅពេលដែលព្រះអង្គសំដែងព្រះអង្គមិនដែលទៅសូត្រទេណាត្រូវដឹងថារាល់ពាក្យទាំងនោះអច្ចអនិច្ចាវតសង្ខារាអីចឹងព្រះអង្គមិនមែនទៅសូត្រក្នុងកម្មវិធីទេជាពាក្យរបស់អ្នកដែនមគ្គធកាលនោះព្រះអង្គសំដែងអញ្ចឹងទៅនិយាយអញ្ចឹងទៅដូចថ្មនិយាយខ្មែរឥឡូវហ្នឹងអញ្ចឹងអញ្ចឹងគេស្ដាប់ទៅគឺយល់គេត្រាស់ដឹងធម៌មកកកអញ្ចឹងទៅអត់មាននៅក្នុងកម្មវិធីទេគឺយកទៅពយល់ណាធ្វើឲ្យមនុស្សភ្លឺហើយថ្មគិតថាមិនដឹងថាយើងទៅកែយ៉ាងម៉េចដែរបើវារបត់ហ្នឹងគេដាក់ទៅជាអញ្ចឹងហើយស្អីតើគេធ្វើយូរតិចគេថាប្រពៃណីយូរតិចប្រពៃណីដូចជាអាឆៈមហាបាំងស្គាល់នេះអាគិតថាបើទោះជាមានពីមុនក៏មិនធ្វើអាក្រក់អាក្រៃដូចឥឡូវដែរមហាបាំងស្គាល់ឥឡូវគេធ្វើអាម៉េចគេធ្វើដល់ទៅទេសនាអីម៉េចមហាសង្ឃទានមហាសិទេស30 40ក្រេអីចឹងណាទេសំបីតែមហាសង្ឃយានាក៏លោកមិនដែលធ្វើដល់ប៉ុណ្្នឹងដែរសង្ឃយានាតែ3ទេកាសបៈទៅអើឥឡូវយើងថាយើងទេសនា4 10អង្គឯង4 10ចុះឡើង50ក្រេទៅស្ដាប់មិនពីមុនថ្មអាមិនដឹងថ្មខ្ជិលទៅទៅដូចទៅពងអួតគ្នាល្មិចឲ្យសួរថាអស់លុយតិចណាស់ធ្វើកម្មវិធីមួយហ្នឹងជួលកន្លែងអស់1000ដុល្លារនឹងអស់ឲ្យធ្វើជារបៀបដាប់ដាក់ជីវរដាក់ស្អីរបស់អស់ហ្នឹងលោកមិនទៅប្រើស្អីទេជួនកាលវាមិនមែនជាតម្រូវការហ្នឹងហើយអញ្ចឹងមិនញាតិញោមមុនថ្មទៅតាមផ្ទះឥឡូវក៏សួរថាប្រកេនអី
ទេខ្ញុំចង់ប្រកែអីប្រកែហ្នឹងទៅវាស្រួលយើងឃើញរឿងមួយមួយសម័យពុទ្ធមានណាប្រកែដូចគ្នាខ្លះគេមានទឹកខ្មុំគេប្រកែទឹកខ្មុំហ្នឹងខ្លះគេមានស្ករអំពៅគេប្រកែស្ករអំពៅទៅខ្លះគេមានអីគេប្រកែហ្នឹងមានណាដាក់បន្ទាត់មួយឲ្យធ្វើហ្នឹងមិនមែនទេហ្នឹងហើយហើយឧទាហរណ៍ដូចជាធោទាំងអស់ហ្នឹងសិតតែមេរៀនដែលយើងយកមករៀនហើយយើងវឹកហាត់ក្នុងជីវិតឧទាហរណ៍ដូចថ្មលើកដដែលថាកុសលាធម្មាអកុសលាធម្មាអភិកតាធម្មាជាមេរៀនទេហើយយើងយកមករៀនមិនតែកុសលាធម្មាហ្នឹងជាអីអញ្ចឹងមិនយើងបំបែកនៅក្នុងហ្នឹងថាកុសលាធម្មាសំដៅដល់ពួកកុសលធម៌បើនិយាយទៅគឺមហាកុសល8រូបវជ្រៈកុសល4អរូប5អរូបវជ្រៈកុសល4លោកុត្រៈកុសល8ហើយធัวទាំងឡាយនឹងតើយើងក៏បីធ្វើមិនជាមួយធัวហ្នឹងគឺជាធัวគួរចម្រើនក្នុងជីវិតរងៃដែលបើជាលោកយៈកុសលកាមវជ្រៈកុសលវាប្រព្រឹត្តទៅក្នុងទានក្នុងសិលក្នុងអីទាំងអស់ដែលយើងគួរចម្រើនក្នុងជីវិតជាមេរៀនប្រាប់ខណៈយកសរុបមកដើម្បីយើងឆាប់ចាំប៉ុណ្្នឹងឯងដល់ទៅអកុសលាធម្មាពួកធัวជាអកុសលនិយាយដល់ពួកចិត្តគឺអកុសលចិត្ត12ហើយនឹងអកុសលចិត្ត27ហើយបើវាប្រព្រឹត្តទៅតាមកម្មវិញគឺអកុសលកម្មបោ10នឹងវាកើតសម្រាប់សัตว์លួចទ្រពគេស្អីស្អីជាធัวគួតមជាធัวគូលះបងនឹងវាចេញពីចិត្តអញ្ចឹងអាមួយចេញពីចិត្តល្អអាមួយវាចេញពីចិត្តអក្រក់អព្យាកតាធម្មាអព្យាកតាធម្មានឹងជាធម៌មិនគួរចម្រើនក៏ជាធម៌មិនគួរលះបង់ទេលះក៏មិនកើតចម្រើនក៏មិនកើតប៉ុន្តែគ្រាន់តែដឹងបានហើយស្អីគេគឺពួករូបនេះរូប28ហើយពួកចេតសិកដែលកើតជាមួយនឹងវិបាកចិត្តហើយនឹងវិបាកចិត្តកិរិយាចិត្តទាំងអស់ហើយនឹងនិព្វានមួយផងអញ្ចឹងធម៌ទាំងអស់ហ្នឹងចម្រើនក៏វាអត់កើតលះក៏វាអត់កើតដូចរូបយើងនឹងយើងទៅចម្រើនមិនវិតតែប្រួយប្រែប្រួលទៅចាស់ទៅចាស់ទៅយើងទៅចម្រើនវាមិនខណៈដឹងថានឹងជារូបប្រធានមួយដែលកើតព្រោះកម្មព្រោះចិត្តព្រោះអតព្រោះអាហារជាបច្ច័យអញ្ចឹងខណៈដឹងប៉ុណ្្នឹងបានហើយប៉ិនយើងរាល់ថ្ងៃយើងយកអព្យាកតាធម្មាទៅធួដែលគួរចម្រើនវិញឧទាហរណ៍ថាពេលសូត្រមុនយើងទៅស្រោចទឹកអឡោះទឹកថានឹងនាំនឹងចម្រើនថាអានឹងអព្យាកតាធម្មាវាអត់អាចនាំឲ្យចម្រើនអត់អាចនាំឲ្យវិនាសស្អីទេស្រោចទឹកអីអីគឺមិនហ្នឹងហើយទូទឹកនឹងស្អីគេអត់នៅក្នុងកុសលាធម្មាទេក៏អត់នៅក្នុងអកុសលាធម្មាដែរវាជាអព្យាកតាធម្មាវារូបនឹងអញ្ចឹងរូបគាត់នឹងដឹងបានហើយដឹងថាវាជាអព្យាកតាធម្មាចាត់ទៅជាកុសលក៏មិនកើតកាត់ចាត់ទៅជាអកុសលក៏អត់កើតអញ្ចឹងរបស់ណាដែលមិនមែនកុសលមិនមែនជាអកុសលជាធម៌មិនមែនត្រូវលះក៏ជាធម៌មិនមែនត្រូវចម្រើនពួកចម្រើនតែកុសលតានេះជាត្រូវចម្រើនលះលះតែអកុសលតាហើយអព្យាកតាធម្មានឹងយូរមកអានឹងមកធ្វើវាអសណោចណាអញ្ចឹងអ្វីដែលពពុទ្ធសំដែងមកនេះវាគ្រាន់តែជារបៀបមេរៀនមួយយកឲ្យយើងគិតយើងពិចារណាថាណាគួរចម្រើនណាគួរលះបង់ណាគួរកំណត់ដឹងតែប៉ុណ្ណឹងច្បាស់ច្បាស់ខ្លាំងណាស់នៅក្នុងនឹងប៉ុណ្ណឹងអ្នកសូត្រវាអត់ច្បាស់ហើយដល់អ្នកសូត្រនោះទាញកណាត់ផងអីផងទៅដើម្បីយកចង្រៃយកចង្រោកអីអាត្មាមុនឈប់ទទួលបុណ្យប៉ុណ្ណឹងទទួលនឹងប៉ុណ្ណឹងទៅធ្វើវាអត់ដូចគេគេស្អប់ពេញនឹងឯង
អូទៅដល់ចឹងសូត្រមុនគេដាក់ផ្កាឲ្យបាយទៀតណាទៅដល់អង្គុយបិទភ្នែកសូត្រយកមកធំដឹងបាយដល់ក្របស្កោទៀតនឹងអាខ្លះក្របស្កោដាក់ផ្លែមៀននឹងឲ្យមៀនអីខ្លាំងដាក់ផ្លែប៉ោមទៀតឥឡូវចូលបទៅក្បាលមួយវាល្មិចនឹងអាអញ្ចឹងបានថាផលិតមច្ឆាទិដ្ឋិនឹងវាពិបាកបទោសញាតញោមយើងព្រោះអ្នកណាអ្នកនាំធ្វើនឹងលោកហើយនឹងអាចារ្យគាត់ទៅចូលរោងបនណាក៏ជួបតែអញ្ចឹងទៅចូលរោងបនណាក៏ជួបតែអញ្ចឹងដល់អញ្ចឹងបានញាតញោមយើងចេញមកវាអញ្ចឹងដែរនោះគាត់ត្រូវការតែអញ្ចឹងនឹងជាអ្នករោងគ្រោះញាតញោមនឹងជាអ្នករោងគ្រោះអ្នកនាំគ្រោះគឺលោកនឹងអាចារ្យនឹងឯងហើយគាត់ថាគាត់អ្នករំដោះគ្រោះមិនរំដោះគ្រោះទេអ្នកសាងគ្រោះឲ្យញាតញោមជឿខុសអស់លីងវិញអស់លីងនឹងហើយយូរយូរមកនិយាយការពិតយ៉ាងមួយត្រូវគេបាញ់មកថាអាត្មានឹងអីគេប្តឹងអាត្មាម្ដងណាគេថាអាត្មាបំបត្តិប្រពៃនេះដោយសារបយលចឹងគឺខ្លាចបាត់ណាស់ប្រពៃនេះហ្នឹងហ្នឹងទំនៀមទម្លាប់ហ្នឹងអាត្មាថាគាត់គ្មានទៅស្រឡាញ់ប្រពៃនេះស្អីគាត់ទេគាត់គ្មានស្រឡាញ់ទេគាត់ដោយសារគាត់យល់ខុសថាអានឹងបានសុកមែនរឿងរបស់គាត់គាត់ជឿអញ្ចឹងនឹងហើយនោះហើយសពុតវាបាក់ភ្នត់ណាបាក់អ៊ុតណាមែនទេយ៉ាងមិនអ្នកស្ដាប់ថ្មឥឡូវច្រើនតែក្រានបោសាត់ឆាវឆាវទេបោសាត់ថាមិនសូវចេះនិយាយមួយលោកណាណាហ្នឹងស្រួលតាចាឲ្យលោកមិនតាន់អ៊ុតគាត់ឲ្យខូចអស់ហ៎ចាអាត្មាអ្នកអ៊ុតម្ដងនៅទូថាអ្នកស្និតឲ្យកណាចាស់កណាទៀនឲ្យទៅហើយមិនងាយកាយទេពួកគេអ៊ុតគាត់ឡើងបាក់ហើយហ្នឹងហើយហ្នឹងហើយប៉ុន្តែអស់ចាចាស់ចាស់ក្មេងៗស្ដាប់យល់អាត្មាមិនសូវនេះណាបើចាស់ចាស់ស្ដាប់យល់មួយមើលអាត្មាអស់ចាវិញថ្ងៃមុនលោកប្រាប់មកព្រះអង្គលោកប្អូនមកអង្គលោកប្រាប់មកថាជាដូនម្នាក់ក៏អាយុចិត្តជាងហើយក៏ទឹមយល់ក៏ថាទឹមយល់ចង់ជួបអាត្មាម្ដងក៏ថាទឹមយល់ក៏មិនដែលណាបយល់ក៏ឲ្យយល់ចឹងចង់ជួបអាត្មាម្ដងអាត្មាវាសប្បាយចិត្តហ្មងណាអីអកុយចាស់ចេះយល់ដែរណាណងឯងពូក្មេងៗស្ដាប់ឆាប់យល់មិនចម្លែកទេព្រោះគាត់មិនតន់ជាប់អាក្នុងគេអ៊ុតហ្នឹងណាតែចាស់អាយុចិត្តជាងអាត្មាថាគេអ៊ុតយូរអត់ឲ្យបាក់ភ្នត់ទៅអញ្ចឹងយូរហើយឯងស្រាប់តែគាត់លបើកមកបានណាអីមិនធម្មតាទេបាទថាអត់ទេនៅស្រុកខ្មែរគាត់ចង់ជួបហ្នឹងអស់ចាអាអស់ចាហ្មងនឹងអាគួយចាស់ហើយអីសាប់តាប់លបើកអានឹងចេញបានហើយកំភៃតាគាត់យល់ចឹងហើយមានតែល្អជាងមុនគាត់ធ្វើចំចំស្អីដែលគាត់ចង់ធ្វើធ្វើចំចំហ្នឹងហើយចឹងប៉ុណ្្នឹងចុះណាហ្នឹងហើយបាទតែមានចាត់តិចសមមួយទៀតហ្នឹងប៉ុនអប់ចុះដាក់ហ្នឹងគេណែធ្វើបុណ្យគាត់មាននៅក្នុង YouTube ដែរប៉ុន្តែដូចផ្លេចមកដែរអឺពីអ្នកនិយាយតតគ្នាមកថាធ្វើបុណ្យជាមួយអ្នកអឺមានសិលបានបានបុណ្យធ្វើជាមួយអ្នកអត់សិលបានដែរវាតិចតួចណាស់រឿងហ្នឹងចង់ព្រៀបធៀបយ៉ាងអឺមានគេសួរព្រះអង្គគេសួរថាតើគេក៏បីធ្វើទៀនចំពោះអ្នកណាទៀនហ្នឹងហើយព្រះអង្គសម្ដែងថាគេ
គួរតែធ្វើចំពោះអ្នកណាដែលគេចង់ឲ្យគេគួរឲ្យដល់អ្នកណាដែលគេចង់ឲ្យនឹងចង់ឲ្យចង់ឲ្យណាក៏បានសាច់របស់សាច់ចិត្តគេប៉ុន្តែបើសួរថាតើធ្វើទៀនចំពោះអ្នកណាជាទៀនមានផលច្រើនចម្លើយផ្សេងជាងក៏សួរដេញទៀតចុះធ្វើចំពោះអ្នកណាមានផលច្រើនបងថាធ្វើចំពោះអ្នកមានសិលមានផលច្រើនប៉ុន្តែមិនអត់មូលហេតុទេណាអញ្ចឹងយើងត្រូវយល់ថាតើអ្នកមានសិលរបៀបណាអ្នកអត់សិលរបៀបណាអ្នកអត់សិលគឺសំដៅថាមនុស្សអាក្រក់មនុស្សអត់សិលមានន័យថាជនទុច្ចរិតមនុស្សអាក្រក់មនុស្សបាបសង្គមមនុស្សយងខ្នងហ្នឹងហើយមនុស្សមានសិលមានន័យថាមនុស្សល្អមនុស្សប្រព្រឹត្តល្អដោយកាយវាចាចិត្តហេតុអីបានជាធ្វើចំពោះអ្នកមានសិលកុសលនឹងវាច្រើនពីព្រោះកុសលវាកើតដោយហេតុដោយលំដាប់កាល4មិនពាក់ព័ន្ធនឹងអ្នកនឹងធំបំផុតតែពាក់ព័ន្ធនឹងខ្លួនឯងឧទាហរណ៍ថាយើងធ្វើចំពោះមនុស្សម្នាក់ដល់គាត់ដល់ហើយយើងដឹងថាគាត់នឹងជាចោរគាត់នឹងមនុស្សរំលោភបំពានគេមនុស្សខូខើយើងខំឧបត្ថម្ភយូរហើយដឹងអីចឹងសោះដល់ចឹងទៅចិត្តយើងវាអត់សប្បាយចិត្តយើងនឹងគិតថាយើងឲ្យមនុស្សខុសអញ្ចឹងអ្វីដែលយើងឲ្យនឹងវាអត់គ្រប់កាលទាំង4ទេបបជេតនាយើងសប្បាយចិត្តឲ្យកំពុងឲ្យយើងសប្បាយចិត្តដល់ដឹងថាគាត់នឹងជាមនុស្សអាក្រក់វាធ្វើឲ្យអាការត្រេកអរចំពោះការឲ្យនឹងវាខ្សោយប៉ុន្តែបើយើងឲ្យចំពោះមនុស្សល្អល្អដោយមានអំពើល្អធ្វើល្អនិយាយល្អនៅពេលដែលយើងជួយគាត់ឧបត្ថម្ភទៅថ្ងៃក្រោយគាត់កាន់តែល្អទៅតែអាចិត្តយើងនឹងកាន់តែសប្បាយចិត្តអាភាពពេញចិត្តភាពសប្បាយចិត្តជាមួយនឹងការឲ្យរបស់យើងនឹងឯងវាពេញទឹកវាអត់ខូចក្នុងលក្ខណៈអញ្ចឹងប៉ុន្តែការដែលគេឲ្យនិយមន័យរហងៃវាអត់ត្រូវតាមលក្ខណៈអញ្ចឹងគេថាអ្នកមានសិលតែអ្នកមានសិលតាំងរស់យកហ្វមអ្នកបួសឬក៏អ្នកស្លៀកសសិលអត់មានសឬក៏អ្នកបួសទេសិលគឺសំដៅដល់សេចក្តីល្អនៅក្នុងចិត្តតាមរយៈការនិយាយនិងការធ្វើហើយជន់ទ្រុះសិលហ្នឹងពេលសិលទ្រុះសិលហ្នឹងអ្នកបួសក៏មានទ្រុះសិលអ្នកកោសក់ស្លៀកសហ្នឹងក៏មានទ្រុះសិលយល់ទេខ្ញុំយល់ទេអញ្ចឹងពាក្យនេះយើងកុំច្រឡំថាប៉ុន្តែឃើញញាតខ្ញុំច្រឡំមែនក៏ថាហ្នឹងហើយអបខំអ្នកទៀតក្រកំពុងក្រដាច់បាយតើយល់មកយល់ណាមួយដែលបានផលច្រើនជាងផលច្រើនជាងនៅលើចិត្តរបស់យើងគណាយល់ថាចឹងហ្នឹងនៅលើចិត្តរបស់យើងទៀនមានពីរលក្ខណៈទៀតបើយើងវិនិច្ឆ័យណាមួយជាសង្កហៈទៀនមួយទៀតជាសរណៈទៀនសរណៈទៀនឧទាហរណ៍ថាណាធ្វើសេចក្តីល្អយើងជ្រះថ្លាយើងបូជាមួយទៀតបើធ្វើជាសង្កហៈទៀនអត់រើសអ្នកឯងមកពីណាអ្នកឯងធ្វើអីឯងបរិបចំពោះតែការអត់ឃ្លានរបស់អ្នកឯងយើងជួយឲ្យអ្នកឯងរស់រឿងថ្ងៃក្រោយអ្នកឯងធ្វើចៅរឿងរបស់អ្នកឯងតែសង្កហៈទៀនអត់បានគិតថាល្អឬអាក្រក់ទេឃើញដល់ទុក្ខរបស់គាត់ហើយក្រាន់អនុគ្រោះជីវិតនឹងឲ្យរស់ប៉ុណ្្នឹងឯងនេះជាសង្កហៈទៀនប្រព្រឹត្តទៅជាមេត្តា
ហើយមេត្តានេះព្រះអង្គសរសើរណាស់ថាបើវាកើតកើតក្នុងចិត្តសូម្បីតែរយៈកាលមួយរូបទឹកដោះគោក៏មានផលប្រមាណមិនបានអញ្ចឹងមិនយើងស្ដាប់ស្ដាប់ឲ្យអស់រឿងបុណ្យច្រើនបុណ្យតិចនៅតែវាស់សេចក្តីល្អក្នុងចិត្តដដែលរឿងមានសិលនិងអត់សិលអានោះមិននិយាយពីសង្ខៈទេនិយាយពីមនុស្សល្អនិងមនុស្សអាក្រក់ការធ្វើទានចំពោះមនុស្សល្អមានន័យថាយើងគ្រប់គ្រងអំពើល្អនៅក្នុងសង្គមមនុស្សធ្វើល្អគួរទទួលបានការបូជាមនុស្សអាក្រក់គេអត់រាប់អានដើម្បីកាត់បន្ថយសេចក្តីអាក្រក់នៅក្នុងសង្គមដូចជានៅក្នុងសាលាមួយគេឲ្យរង្វាន់ចំពោះសិស្សខំរៀនសិស្សពូកែអត់ខុសទេគឺគេលើកទឹកចិត្តដល់អ្នកខំរៀនយល់ទេហ្នឹងហើយប៉ុន្តែបើនៅក្នុងនោះមានសិស្សម្នាក់ឈឺអត់ចាំបាច់សួរថាតើអ្នកឯងរៀនប៉ាកែអត់ទេដឹកយកទៅពេទ្យជួយគាត់នេះជាសង្ឃៈផ្សេងបើនិយាយពីរង្វាន់ដែលគួរបានគឺគេឲ្យសិស្សពូកែយល់ទេនេះបើគេឲ្យរង្វាន់សិស្សពូកែអញ្ចឹងគេអត់សួរពីតកូលអត់សួរពីអីទាំងអស់ឲ្យតែអ្នកឯងជាសិស្សល្អឲ្យតែអ្នកឯងរៀនពូកែបានទទួលរង្វាន់គេគួរឲ្យរង្វាន់អានោះជាស្អីសង្ឃៈទៀតអានោះអត់ទេការលើកទឹកចិត្តហ្នឹងហ្នឹងជាការលើកទឹកចិត្តជាការគ្រប់គ្រងសេចក្តីខិតខំប្រឹងប្រែងជាការគ្រប់គ្រងសេចក្តីល្អតែបើនៅក្នុងសាលានឹងដដែលប្រធានបទវាខុសគ្នាសិស្សមួយរៀនខ្សោយជាងគេជាទីបំផុតប៉ិនគាត់ឈឺទេអ្នកឯងទល់តែទៅជាសិស្សប៉ាកែសិនបានដឹកទៅពេទ្យណូកាលណាប្រពចំពោះការគ្រោះថ្នាក់របស់សិស្សគេអត់គិតរឿងសិស្សពូកែឬមិនពូកែល្អឬមិនល្អទេយល់ទេហ្នឹងហើយអានឹងជាចិត្តសង្គ្រោះមួយទៀតហៅថាសង្ឃៈទានសង្ឃៈប្រែថាសង្គ្រោះសង្គ្រោះ charity ហ្នឹងសង្គ្រោះដោយអនាថាបណ្ឌិកសិទ្ធិគាត់មាន2រឿងរបស់គាត់ពេលគាត់ជ្រះថ្លាចំពោះអ្នកបដិបត្តិធម៌គាត់អត់ទៅធ្វើទានជាមួយអាចារ្យគាត់អត់ធ្វើទានជាមួយអ្នកបួសស្រាតអីទេគាត់ទៅធ្វើទានជាមួយភិក្ខុសង្ឃដែលប្រព្រឹត្តល្អប៉ុន្តែដល់មកដល់ផ្ទះគាត់គាត់ចែកទៀតដល់មនុស្សទូទៅទាំងអស់អ្នកក្រអ្នកអីហ្នឹងមកបរិភោគម្ហូបអាហាររបស់គាត់នោះជាសង្ឃៈទានឃើញគាត់ចែកទេតែយើងស្ដាប់បានតាមប្រកណិតចង់តែបានបុណ្យឈប់ជួយអ្នកក្រហ្មងទៅជួយតលោកឡើងគាត់ប៉ិនពហិអស់ទៅអាហ្នឹងមកពីយើងមិនយល់អញ្ចឹងហ្នឹងសង្ឃៈទានអត់រើសសាសនាអត់រើសអ្នកឯងជាស្អីគឺឃើញតែអ្នកឯងអត់ជួយឲ្យអ្នកឯងបានតែប៉ុណ្ណាសង្ឃៈទានលោកអនាថបណ្ឌិកសិទ្ធិគាត់ធ្វើទានពីរហ្នឹងទៅទន្ទឹមគ្នាហ្មងពេលគាត់ជ្រះថ្លាគាត់ស្ដាប់ធួរទៅនិយាយពីបុគ្គលដែលគាត់គួរគោរពគួរបូជាគាត់ទៅថ្វាយបង្គំអ្នកបួសស្រាតវាអត់កើតឃើញទេហ្នឹងហើយមនុស្សឲ្យអត់ខ្មាស់ហ្នឹងឲ្យគាត់ទៅថ្វាយបង្គំអាយកអាយកពេញហ្នឹងគាត់ធ្វើវាអត់កើតទេគាត់ទៅបូជាបានតែភិក្ខុសង្ឃអ្នកបួសអ្នកគោរពប្រតិបត្តិអ្នកចម្រើនចិត្តនឹងគាត់បូជាដោយសរណៈឃើញទេដោយសរណៈដោយយកជាទីរលឹកហើយការសេចក្តីជ្រះថ្លាស្ងប់ចិត្តដល់ទៅពេលគាត់ទៅផ្ទះគាត់ធ្វើទូទៅហៅថាសង្ឃៈទានអត់រើសថាអ្នកឯងមកពីសាសនាណាមាននិន្នាការអីសំខាន់អ្នកឯងឃ្លានយើងឲ្យអ្នកឯងយល់ទេនឹងសង្ឃៈទាននឹងហើយប្រៀបថានេះទាននឹងណាមានច្រើនជាងប្រៀបអត់បានទេពីព្រោះពេលដែលធ្វើចំពោះអ្នកក្រនេះមេត្តាធម៌នេះខ្លាំងសង្ឃៈធម៌នេះខ្លាំងតែបើរវាងទានអ្នកអត់សិលនិងអ្នកមានសិលអាហ្នឹងប្រៀបបានថាបើធ្វើជាមួយអ្នកមនុស្សអាក្រក់ចិត្តយើងវាអត់សប្បាយ
បើធ្វើជាមួយនឹងមនុស្សល្អវាធ្វើឲ្យចិត្តយើងរីករាយអានឹងយើងប្រៀបតាមនឹងទៅតែបើព្រះនិរិធ្វើមួយលោកឲ្យមួយអ្នកក្រអានេះប្រៀបគ្នាឲ្យកើតប្រធានបទផ្សេងគ្នាហ្នឹងហើយធ្វើអនុជ្រះថ្លានឹងអំពើតែធ្វើនេះជ្រះថ្លាសុបាយចិត្តនឹងគេបានសុខគេខុសគ្នាហ្នឹងហើយធ្វើជាមួយអ្នកមានសិលមិនមែនរឿងមានគេមានទុកទេឃើញអំពើល្អរបស់គេយើងក៏ឧបត្ថម្ភទៅក៏សុបាយចិត្តទៅអានឹងសុបាយចិត្តជាមួយនឹងសេចក្តីល្អតែដល់តែមកជួយអ្នកក្រសុបាយចិត្តនឹងឃើញគេសុខជាសង្ឃៈធរខុសគ្នាហ្នឹងហើយប៉ុន្តែអ្នកស្ដាប់ធម៌មកយល់ថាញាតិញោមខ្លះក៏អត់យល់ទៅនឹងឯងញាតិញោមខ្លះអ្នករៀនធម៌រៀនធម៌ឃើញអ្នកក្រមកថ្មឲ្យអ្នកក្រមកមកថ្មឲ្យក៏អត់សុបាយចិត្តដែរគាត់ថាឲ្យនាំវាធ្លាប់អីចឹងមានអ្នកដែលរៀនធម៌ក៏អត់គាត់បាត់អាចិត្តមេត្តានឹងបាត់ទៅព្រោះស្ដាប់ថាដោយអ្នកមានសិលបានបនច្រើនអ្នកក្រក៏ឈប់មើលមកអាហ្នឹងឯងដែលនាំឲ្យពុទ្ធសាសនាយងដោយសារជំនឿចឹងហ្នឹងអត់យល់នឹងចឹងប៉ុណ្្នឹងណាណាបាទ